ដែលទុកក្រោមនេះគឺចេកណាំវ៉ាបាទនេះគឺជាផលិតផលដែលគាត់ច្នៃចេញមកពីចេកផ្ទាល់តែម្ដងបាទហើយអាចជួយជំរាបជូនតិចបានទេថាវាជួយដល់សុខភាពមិន ចាលោកគ្រូពាក់ព័ន្ធជាមួយនឹងម្សៅណាំវ៉ា 4 in 1នេះគឺជួយទៅលើបញ្ហាពោះវៀនអញ្ចឹងដោយបងប្អូនដែលគាត់មានបញ្ហាក្តៅក្នុងពោះមកជើងពោះក៏គាត់ពិសាទៀតអញ្ចឹងគឺញ៉ាំទៅគឺជួយទៅលើបញ្ហានៃគាត់ខ្លាំងមែនទែនចាតាមមួយទៀតលទ្ធផលរបស់យើងគឺលទ្ធផលរបស់ខ្មែរយកមានដាក់សារជាតិរក្សាទុកអីផ្សេងផ្សេងទេចាគេទៅមានទំនុកចិត្ត100% បាទនេះគឺជាអាហារសុខភាពបាទដល់គ្នាញ៉ាំអាហារឲ្យបានល្អវាជួយសុខភាពយើងច្រើននេះគឺជួយទៅតាក់ទងនឹងពោះវៀនទេ ចាលោកគ្រូអឺអឺសំខាន់ផ្ដោតសំខាន់គេគឺពាក់ព័ន្ធជាមួយពោះវៀនតែការញ៉ាំជាមួយនឹងបន្លែផ្លែឈើនេះក៏ជួយទៅលើអឺឲ្យគេងក់ស្រួលបាត់ជើងស្រួលចា បាទ ចា ហើយតើភាគច្រើនរាល់ថ្ងៃអ្នកដែលញ៉ាំណាំវ៉ាគេអាចថាជាអ្នកនិយាយបីចំណាស់ឬក៏អ្នកក្មេងៗញ៉ាំ ចាប់ពីក្មេងឡើងទៅបងប្អូនយើងគេច្រើនលើមានបញ្ហាមានច្រើនចា បាទហើយអឺចេកណាំវ៉ាអឺភាគច្រើនអឺខ្មែរយើងគាត់បីតែទៅចេក អឺចេកណាំវ៉ាភាគច្រើនខ្មែរយើងថាឈឺកាពះគាត់តែកាត់ចេកញ៉ាំមកតែឥឡូវយើងកែច្នៃបែបអឺទំនើបវិញអញ្ចឹងងាយស្រួលគាត់តែឆុងញ៉ាំជាមួយនឹងទឹកធម្មតាទៅទឹកដោះគោស្រស់ហើយងាយស្រួលក្នុងការប្រើប្រាស់ហើយឆ្ងាញ់ទៀតចា បាទបាទហើយអឺយើងធ្លាប់តែញ៉ាំសោះសោះរួមមានជ័រទេណា ចាហើយពិបាកទៀតណាអ្នកខ្លះខ្ជិលអត់ទៅខ្ជិលទៅកាត់ទៅអីយើងចា យើងទៅកាច់អាអាចេកចេកចេកហើយអឺអ្នកក្រុមពេញមានចេកណាអត់មានទេបាទអត់មានអា អឺពីមួយទៅទៅ10ថ្ងៃអត់ទៅគាត់ញ៉ាំទៀតចាឃើញផល ទឹកទៅ10ថ្ងៃបាទអឺជាទូទៅទៅពេលមានអ្នកញ៉ាំហើយគាត់ចង់ញ៉ាំទៀត មានគឺថាគាត់សំខាន់ទៅតាមបានចិត្តគាត់គាត់គាត់បានចិត្តការញ៉ាំគាត់មិនមិនអាចថាទៅបានរហូតទៅតែក៏តាមតាម សម្រាប់អ្នកដែលស្រឡាញ់សុខភាពអ្នកដែលស្រឡាញ់រឿងសុខភាពគឺអឺគាត់គាត់ញ៉ាំហើយគាត់ញ៉ាំទៀតបើមួយគឺនេះគឺជាអាហារបាត់នៅចុង